សួស្តីបងប្អូនថ្ងៃនេះសូមមកណែនាំហាងស្តេកមួយកន្លែងដែលលក្ខខ្លួនហើយលក្ខរសជាតិទៀតហើយអ្នកបងប្អូនគ្រាន់តែមើលការចម្អិនប្រកបគឺដឹងតែគាត់ជំនាញប៉ុណ្ណាអ្នកបងប្អូនហើយពេលដែលខ្ញុំដឹងគឺ surprise ខ្ញុំខ្លាំងមែនទែនព្រោះអីគាត់គឺជា Master Chef Cambodia រដូវកាលទី2 Top 6ចឹងអ្នកបងប្អូនហើយឥឡូវនេះគាត់បានមកបើកហាងលក្ខណៈបែបសាមញ្ញខ្លាំងមែនទែនអ្នកបងប្អូនហើយចំពោះតម្លៃវិញក៏ធូរថ្លៃដែរហើយចំពោះតម្លៃម្ហូបគាត់វិញគឺចាប់ពី2ដុល្លារកន្លះក៏មានដែរអ្នកបងប្អូនហើយចំពោះហាងប្រកបវិញគឺផ្ដោតសំខាន់ខ្លាំងមែនទែនទៅលើអនាម័យហើយក៏ដូចជារសជាតិហើយចំពោះរសជាតិប្រកបវិញអ្នកទាំងអស់គ្នាអាចសម័យមើលបានពួកអីគាត់មិនមែនជាចុងភៅធម្មតាទេណាអ្នកទាំងអស់គ្នាគាត់គឺជា Master Chef Top 6ទៀតហើយធ្វើម្ហូប Steak ឲ្យយើងញ៉ាំភ្លាមភ្លាមហ្មងណាអញ្ចឹងចំពោះ Steak មួយចានដែលគាត់បានធ្វើឲ្យយើងញ៉ាំហ្នឹងគឺពិតជាមិនធម្មតាហ្មងអ្នកទាំងអស់គ្នាហើយថ្ងៃនេះផ្ទាល់ជ្រុលជាបានមកកន្លែងគាត់ហើយគឺខ្ញុំសូមភ្លក់ Steak គ្រប់រសជាតិហ្មងអ្នកទាំងអស់គ្នាពួកអីគេល្បី Steak កន្លែងគាត់នេះមានរសជាតិឆ្ងាញ់ប្លែកខុសគេហើយតម្លៃវិញគឺថាធូរថ្លៃមែនទែនហើយ Steak ដែលខ្ញុំបានរាយរាប់ទាំងអស់ហ្នឹងបើសិនជាយើងចូលញ៉ាំនៅក្នុងហាងផ្កាយ4ផ្កាយ5ឬមួយគាត់ធ្វើជាចុងភៅនៅហាងហ្នឹងគឺតម្លៃមិនក្រៅ20ទៅ25ដុល្លារអ្នកទាំងអស់គ្នាប៉ុន្តែនៅកន្លែងគាត់នេះគឺគាត់លក់ចាប់ពី5ដុល្លារ7ដុល្លារ9ដុល្លារនិយាយទៅតាម Steak តាមសាច់អញ្ចឹងណាហើយចំពោះកន្លែងគាត់វិញគឺផ្ដោតសំខាន់ទៅលើ Steak គ្រប់មុខហ្មងអ្នកទាំងអស់គ្នាមិនថាជា Steak ត្រីធូណាត្រីដូរីធំមន់ធំទាឬមួយក៏សាច់គោសាច់ឈាមនេះក៏មានដែរហើយចំពោះមុខម្ហូបគាត់នីមួយហ្នឹងគឺគាត់ឆោធ្វើខ្លួនឯងហ្មងហើយគាត់ធ្វើលឿនមែនទែនហើយចំពោះបច្ចេកទេសគាត់វិញក៏តំណងអ្នកទាំងអស់គ្នាហើយចំពោះគ្រឿងគ្រៅដែលគាត់ដាក់លើ Steak ហ្នឹងសុទ្ធតែគ្រឿងល្អល្អទាំងអស់ហ្មងហើយឥឡូវនេះ Steak ដែលខ្ញុំបាន Order នេះគឺបានមកដល់អ្នកទាំងអស់គ្នានិយាយរួមគឺតំណងខ្លាំងមែនទែនហ្មងណាហើយមើលតែសាច់ steak ដែលគាត់ចម្អិនហើយនេះក៏តំណងអ្នកទាំងអស់គ្នាមិនថាជាត្រីមិនថាជាសាច់គោសាច់ឈាមអីគឺតំណងទាំងអស់ហ្មងហើយចំពោះ steak សាច់ឈាមឬមួយក៏សាច់ត្រីដូរីអីអ្នកទាំងអស់គ្នាបើសិនជាអត់ចេះធ្វើអត់មានបច្ចេកទេសក្នុងការធ្វើគឺដឹងតែឆ្អាបហើយធំក្លិនហ្មងប៉ុន្តែខ្ញុំសរសើរកន្លែងគាត់ហ្មងមិនថាជាត្រីដូរីឬមួយក៏សាច់ឈាមសាច់ប៉ែអីគឺធ្វើចេញមកគឺអត់មានក្លិនហ្មងណានិយាយរួមធំក្លិនតែគ្រឿងដែលគាត់ដាក់ហើយគ្រឿងដែលគាត់ប្រឡាក់ហ្នឹងគឺជះក្លិនឈ្ងុយធ្វើឲ្យយើងគួរឲ្យចង់ញ៉ាំហ្មងណាហើយចំពោះទឹកជ្រលក់កន្លែងគាត់វិញក៏ប្លែកៗហើយឆ្ងាញ់ដែរគឺគាត់មាន3ប្រភេទប្រភេទទី1ហ្នឹងគឺ Mayonnaise ជាមួយនឹងទឹកម្ទេសហើយប្រភេទទី2ហ្នឹងគឺ Red Wine ជាមួយនឹងម្រេចខ្ចីហើយទី3នេះគឺប្រភេទ Mushroom សុទ្ធហ្មងឯតោះគ្នាគឺគាត់យកផ្សិតហ្នឹងយកទៅធ្វើទឹកជ្រលក់ដើម្បីឲ្យយើងញ៉ាំជាមួយនឹង Steak ហ្នឹងគឺរឹតតែឆ្ងាញ់ហ្មងណាហើយចំពោះទឹកជ្រលក់នីមួយទាំងអស់ហ្នឹងគឺគាត់មានក្បួនហើយគាត់ច្នៃធ្វើខ្លួនឯងហ្មងដើម្បីឲ្យទឹកជ្រលក់ជាមួយនឹង Steak របស់គាត់ហ្នឹងស៊ីគ្នាហ្មងណានិយាយរួមចំពោះបងបងណាដែលចូលចិត្ត Steak គ្រប់ប្រភេទហ្នឹងគឺរីកមិនកន្លែងគាត់ហ្មងអ្នកទាំងអស់គ្នាគឺរសជាតិប្លែកហើយឆ្ងាញ់ហើយចំពោះតម្លៃវិញក៏ធូរថ្លៃដែរនិយាយរួមគ្រប់ម៉ាត់គ្រប់ Steak ហើយគ្រប់ទឹកជ្រលក់ទាំងអស់គឺស៊ីគ្នាទាំងអស់ហ្មងគឺសមសរសើរហ្មងណាហើយពេលដែលយើងបានភ្លក់រសជាតិ Steak ដែលមានរសជាតិឆ្ងាញ់ជាមួយនឹងទឹកជ្រលក់ដែលមានរសជាតិឆ្ងាញ់ហើយក៏យើងអត់ភ្លេចដែរអ្នកទាំងអស់គ្នាគឺស្រាក្រហមនេះហើយកន្លែងគាត់នេះក៏មានលក់ដែរអ្នកទាំងអស់គ្នាមួយកែវត្រឹមតែ $2កន្លះឯងបើសិនជាអ្នកទាំងអស់គ្នាអត់ចង់ញ៉ាំ Steak ទេកន្លែងគាត់នេះក៏មានសាច់អាំងស៊ុបទឹកដូងដែរនិយាយទៅសិតតែជាគ្រឿងដែលគាត់ច្នៃខ្លួនឯងហ្មងណាហើយអ្វីដែលខ្ញុំមិនអាចភ្លេចបានអ្នកទាំងអស់គ្នានេះគឺពោះគោទឹកប្រហុកកន្លែងគាត់នេះគឺរសជាតិប្រហុកគាត់គឺឆ្ងាញ់ខ្លាំងហ្មងណាពេលជ្រលក់ជាមួយនឹងអាពោះគោហើយក៏ដូចជាអាសាច់គោដែលគាត់អាំងក្តៅក្តៅមកអូនិយាយទៅគឺរសជាតិ best ហ្មងនិយាយរួមហាងរបស់គាត់នេះគឺមុខម្ហូបមួយណាក៏ត្រូវមាត់ខ្ញុំដែរអ្នកទាំងអស់គ្នាធ្វើចេញមកគឺចេញពីបេះដូងអ្នកដែលស្រឡាញ់ក្នុងការធ្វើម្ហូបហ្មងហើយពិតជារំភើបមែនទែនដែលគាត់សុខចិត្តបើកហាងជាលក្ខណៈសាមញ្ញដើម្បីឲ្យយើងបានភ្លក់នៅស្នាដៃរបស់គាត់ដែលឆ្ងាញ់ហើយតម្លៃធូរថ្លៃទៀតអ្នកទាំងអស់គ្នាហើយសំបីតែសាច់ផាក់លើនេះក៏គាត់ធ្វើខ្លួនឯងហើយរសជាតិឆ្ងាញ់ដែរហើយតម្លៃវិញមួយចានតែ10,000នេះអ្នកទាំងអស់គ្នាហើយចំពោះទីតាំងរបស់គាត់វិញគឺស្រួលហ៎អ្នកទាំងអស់គ្នាគឺគាត់បើកនៅទល់មុខផ្សារកាប់គោហ្នឹងហ្មងណាហើយបើជិះពីខាងមកទន្លេមកហាងរបស់គាត់គឺនៅខាងស្ដាំដៃហ្មងបើហត់ឃើញទេខ្ញុំដាក់លេខទូរស័ព្ទឲ្យអ្នកទាំងអស់គ្នាបានណាអរគុណសួស្តីបងប្អូនថ្ងៃនេះសូមមកណែនាំហាង Steak មួយកន្លែងដែលលក្ខខ្លួនហើយលក្ខរសជាតិទៀតហើយអ្នកទាំងអស់គ្នាគ្រាន់តែមើលការចម្អិនប្រកបគឺដឹងតែគាត់ជំនាញប៉ុណ្ណាអ្នកទាំងអស់គ្នាហើយពេលដែលខ្ញុំដឹងគឺ surprise ខ្ញុំខ្លាំងមែនទែនពួកអីគាត់គឺជា Master Chef Cambodia រដូវកាលទី2 Top 6ចឹងអ្នកទាំងអស់គ្នាហើយឥឡូវនេះគាត់បានមកបើកហាងលក្ខណៈបែបសាមញ្ញខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយចំពោះតម្លៃវិញក៏ធូរថ្លៃដែរហើយចំពោះតម្លៃម្ហូបគាត់វិញគឺចាប់ពី2ដុល្លារកន្លះក៏មានដែរអ្នកទាំងអស់គ្នាចំពោះហាងប្រកបវិញគឺផ្ដោតសំខាន់ខ្លាំងមែនទែនទៅលើអនាម័យហើយក៏ដូចជារសជាតិហើយចំពោះរសជាតិប្រកបវិញអ្នកទាំងអស់គ្នាអាចសម័យមើលបានពួកអីគាត់មិនមែនជាចុងភៅធម្មតាទេណាអ្នកទាំងអស់គ្នាគាត់គឺជា Master Chef Top 6ទៀតហើយធ្វើម្ហូប Steak ឲ្យយើងញ៉ាំភ្លាមភ្លាមហ្មងណាអញ្ចឹងចំពោះ Steak មួយចានដែលគាត់បានធ្វើឲ្យយើងញ៉ាំហ្នឹងគឺពិតជាមិនធម្មតាហ្មងអ្នកទាំងអស់គ្នា
ហើយថ្ងៃនេះផ្ទាល់ជ្រុលជាបានមកកន្លែងគាត់ហើយគឺខ្ញុំសូមភ្លក់ steak គ្រប់រសជាតិហ្មងអ្នកនរគ្នាពួកអីគេល្បី steak កន្លែងគាត់នេះមានរសជាតិឆ្ងាញ់ប្លែកខុសគេហើយតម្លៃវិញគឺថាធូរថ្លៃមែនទែនហើយ steak ដែលខ្ញុំបានរាយរាប់ទាំងអស់ហ្នឹងណាបើសិនជាយើងចូលញ៉ាំនៅក្នុងហាងផ្កាយ4ផ្កាយ5ឬមួយគាត់ធ្វើជាចុងភៅនៅហាងហ្នឹងណាគឺតម្លៃមិនក្រៅ20ទៅ25ដុល្លារអ្នកនរគ្នាប៉ុន្តែនៅកន្លែងគាត់នេះគឺគាត់លក់ចាប់ពី5ដុល្លារ7ដុល្លារ9ដុល្លារនិយាយទៅតាម steak តាមសាច់អញ្ចឹងណាហើយចំពោះកន្លែងគាត់វិញគឺផ្ដោតសំខាន់ទៅលើ steak គ្រប់មុខមកអ្នកនរគ្នាមិនថាជា steak ត្រីធូណាត្រីដូរីធំមាន់ធំទាឬមួយក៏សាច់គោសាច់ចៀមឯក៏មានដែរហើយចំពោះមុខម្ហូបគាត់នីមួយនីមួយហ្នឹងគឺគាត់ឆោធ្វើខ្លួនឯងហ្មងហើយគាត់ធ្វើលឿនមែនទែនហើយចំពោះបច្ចេកទេសគាត់វិញក៏តំណងឲ្យបងប្អូនហើយចំពោះគ្រឿងគ្រៅដែលគាត់ដាក់លើ steak ហ្នឹងសិតតែគ្រឿងល្អល្អទាំងអស់ហ្មងហើយឥឡូវនេះ steak ដែលខ្ញុំបាន order នេះគឺបានមកដល់ឲ្យបងប្អូននិយាយរួមគឺតំណងខ្លាំងមែនទែនហ្មងណាហើយមើលតែសាច់ steak ដែលគាត់ចម្អិនហើយហ្នឹងក៏តំណងឲ្យបងប្អូនមិនថាជាត្រីមិនថាជាសាច់គោសាច់ចៀមអីគឺតំណងទាំងអស់ហ្មងហើយចំពោះ steak សាច់ចៀមឬមួយក៏សាច់ត្រីដូរីអីបងប្អូនបើសិនជាអត់ចេះធ្វើអត់មានបច្ចេកទេសក្នុងការធ្វើគឺដឹងតែឆ្អាបហើយធំក្លិនហ្មងប៉ុន្តែខ្ញុំសរសើរកន្លែងគាត់ហ្មងមិនថាជាត្រីដូរីឬមួយក៏សាច់ជៀមសាច់ប៉ប៉ែគឺធ្វើចេញមកគឺអត់មានក្លិនហ្មងណានិយាយរួមធំក្លិនតាគ្រឿងដែលគាត់ដាក់ឲ្យគ្រឿងដែលគាត់ប្រឡាក់ហ្នឹងណាគឺជះក្លិនឈ្ងុយធ្វើឲ្យយើងគួរឲ្យចង់ញ៉ាំហ្មងណាហើយចំពោះទឹកជ្រលក់កន្លែងគាត់វិញក៏ប្លែកប្លែកហើយឆ្ងាញ់ដែរគឺគាត់មាន3ប្រភេទប្រភេទទី1ហ្នឹងគឺម៉ាយ៉ូណេសជាមួយនឹងទឹកម្ទេសហើយប្រភេទទី2ហ្នឹងគឺ red wine ជាមួយនឹងម្រេចខ្ចីហើយទី3នេះគឺប្រភេទ mushroom សុទ្ធហ្មងឲ្យតោះគ្នាគឺគាត់យកផ្សិតហ្នឹងយកទៅធ្វើទឹកជ្រលក់ដើម្បីឲ្យយើងញ៉ាំជាមួយនឹង steak ហ្នឹងគឺរឹតតែឆ្ងាញ់ហ្មងណាហើយចំពោះទឹកជ្រលក់នីមួយនីមួយទាំងអស់ហ្នឹងគឺគាត់មានក្បួនហើយគាត់ច្នៃធ្វើខ្លួនឯងហ្មងដើម្បីឲ្យទឹកជ្រលក់ជាមួយនឹង steak របស់គាត់ហ្នឹងស៊ីគ្នាហ្មងណានិយាយរួមចំពោះបងបងណាដែលចូលចិត្ត steak គ្រប់ប្រភេទហ្នឹងគឺ recommend កន្លែងគាត់ហ្មងអ្នកទាំងអស់គ្នាគឺរសជាតិប្លែកហើយឆ្ងាញ់ហើយចំពោះតម្លៃវិញក៏ធូរថ្លៃដែរនិយាយរួមគ្រប់ម៉ាត់គ្រប់ steak ហើយគ្រប់ទឹកជ្រលក់ទាំងអស់គឺស៊ីគ្នាទាំងអស់ហ្មងគឺសមសរសើរហ្មងណាហើយពេលដែលយើងបានភ្លក់រសជាតិ steak ដែលមានរសជាតិឆ្ងាញ់ជាមួយនឹងទឹកជ្រលក់ដែលមានរសជាតិឆ្ងាញ់ហើយក៏យើងអត់ភ្លេចដែរអ្នកទាំងអស់គ្នាគឺស្រាក្ហមនេះហើយកន្លែងគាត់នេះក៏មានលក់ដែរអ្នកទាំងអស់គ្នាមួយកែវត្រឹមតែ2ដុល្លារកន្លះឯងបើសិនជាអ្នកទាំងអស់គ្នាអត់ចង់ញ៉ាំ steak ទេកន្លែងគាត់នេះក៏មានសាច់អាំងស៊ុបទឹកដូងដែរនិយាយទៅសិតតែជាគ្រឿងដែលគាត់ច្នៃខ្លួនឯងហ្មងណាហើយអ្វីដែលខ្ញុំមិនអាចភ្លេចបានអ្នកទាំងអស់គ្នានេះគឺពោះគោទឹកប្រហុកកន្លែងគាត់នេះគឺរសជាតិប្រហុកគាត់គឺឆ្ងាញ់ខ្លាំងហ្មងណាពេលជ្រលក់ជាមួយនឹងអាពោះគោហើយក៏ដូចជាអាសាច់គោដែលគាត់អាំងក្តៅក្តៅមកអូនិយាយទៅគឺរសជាតិ best ហ្មងនិយាយរួមហាងប្រកបនេះគឺមុខម្ហូបមួយណាក៏ត្រូវមាត់ខ្ញុំដែរអ្នកទាំងអស់គ្នាធ្វើចេញមកគឺចេញពីបេះដូងអ្នកដែលស្រឡាញ់ក្នុងការធ្វើម្ហូបហ្មងហើយពិតជារំភើបមែនទែនដែលគាត់សុខចិត្តបើកហាងជាលក្ខណៈសាមញ្ញសាមញ្ញដើម្បីឲ្យយើងបានភ្លក់នៅស្នាដៃរបស់គាត់ដែលឆ្ងាញ់ឆ្ងាញ់ហើយតម្លៃធូរធូរថ្លៃទៀតអ្នកទាំងអស់គ្នាហើយសំបីតែសាច់ផាក់លើនេះក៏គាត់ធ្វើខ្លួនឯងហើយរសជាតិឆ្ងាញ់ដែរហើយតម្លៃវិញមួយចានតែ10000នេះអ្នកទាំងអស់គ្នាហើយចំពោះទីតាំងរបស់គាត់វិញគឺស្រួលហើយអ្នកទាំងអស់គ្នាគឺគាត់បើកនៅទល់មុខផ្សារកាប់គោហ្នឹងហ្មងណាហើយបើជីពីខាងមកតលេមកហាងរបស់គាត់គឺនៅខាងស្ដាំដៃហ្មងបើហត់ឃើញទេខ្ញុំដាក់លេខទូរស័ព្ទឲ្យអ្នកទាំងអស់គ្នាបានណាអរគុណ